ឈាមនៅបាទទស្សនវិជ្ជាបាទបុឆៃក៏ឈាមពេញដែរបាទលោកនេះគេខ្ញុំថាមិញមកថាអោអានេះទៅពីរហៀងតែម្នាក់ខាងអាបៃដឹងថាធំបើយគុំបាទកាយមិញគឺមកកាយឈួងមកនេះឆ្មោកនេះបាទបានបាទសុំសុំលែងមកជាជប៉ុនបាទចំណាមគឺកីឡាករបស់គុករង